ពេលមកដល់គ្នាបាទឥឡូវយកមកកាច់អំពៅហូបមកដល់គ្នាតាឥឡូវទៅក្រើអំពៅទៅវ៉ាវហ៊ូមកឡានឡានច្រើនខ្លាំងមែនតើបងប្អូនទាំងគ្នាបាទជុំយ៉ាស់ហើយមកកាច់អំពៅលើជួបឡានបងប្អូនទាំងគ្នាបាទអេមសេមខ្លាំងមែនតើតែម្ដងបាទកော့ហ្វរីរីបងប្អូនទាំងគ្នាបាទនេះនៅកំដៅអំពៅបងប្អូនទាំងគ្នាតាឥឡូវយកមកមើលមកវ៉ាវនេះគឺជាឡានទឹកដីបាទថ្មីច្រើនតែម្ដងបាទកော့ហ្វរីបងប្អូនទាំងគ្នាអើយនេះក្បាលក្រហមខ្លួនស្អីគេនេះបងប្អូនទាំងគ្នាខ្លួនប្រផេះបាទតាឥឡូវយកមកទុកមកមកយកមកមើលបន្តទៀតបងប្អូនទាំងគ្នាវ៉ាវនេះគឺជាអីគេឡានចោងបងប្អូនគ្នាបាទអេមសាមខ្លាំងមែនតែនតែម្ដងបាទកង់4បាទកော့ហ្វរីរីរីតាឥឡូវយើងមកទុកលម៉ូយើងមកបងប្អូនគ្នាតាឥឡូវយើងមើលបន្តទៀតអូខេបាទនេះគឺជាឡានទឹកដីបាទខ្នាតតូចបាទអេមសាមខ្លាំងមែនតែនតែម្ដងបាទកော့ហ្វរីបាទអូមានមនុស្សអង្គុយផងបងប្អូនគ្នាបាទក្នុងនេះកော့ហ្វរីបងប្អូនថ្មីជើងតែម្ដងមកបងប្អូនគ្នាតាឥឡូវយើងមកទុកលម៉ូមកយើងមកមើលបន្តទៀតអូខេបាទនេះគឺជាឡានអាគីបងប្អូនទាំងគ្នាបាទពិតជាស្រស់ស្អាតខ្លាំងមែនតែនតែម្ដងបងប្អូនទាំងគ្នាកော့ហ្វរីរីរីបាទនេះគីពណ៌ក្រហមបាទមិនដឹងមូលហេតុអីទេវានៅក្រោមដើមអំពៅបងប្អូនទាំងគ្នានេះដើមអំពៅសើស្លឹកអំពៅតាឥឡូវខ្ញុំមកមើលទៀតមកបងប្អូនទាំងគ្នាបាទនេះគឺជាឡានដីខ្នាតតូចបាទកော့ហ្វរីរីរីទៀតបងប្អូនទាំងគ្នាបាទខ្នាតតូចក្បាលក្រហមខ្លួនប្រផេះបាទតាឥឡូវយើងទុកមកយើងមកមើលបន្តទៀតអូខេបាទនេះគឺជាឡានក្រឡុកស៊ីម៉ងបាទអេមសាមខ្លាំងមែនតែនតែម្ដងបាទអេមសាមសាមនេះកង់វា3ជួរបាទនេះថ្មីជើងតែម្ដងបងប្អូនពណ៌ស្លឹកអំពៅចឹងពណ៌វាកော့ហ្វរីរីបងប្អូនអើយតាឥឡូវយើងមកទុកនេះមកបងប្អូនទាំងគ្នាយើងមកមើលបន្តទៀតអូខេបាទនេះគឺជាឡានដឹកដីបងប្អូនទាំងគ្នាបាទនេះស្រីចាស់ទេបងប្អូននេះមានកំ pl ែមានអីទេបងប្អូនទាំងគ្នាបាទស្រីនេះឡូយខ្លាំងមែនតែនតែម្ដងបាទតាឥឡូវយើងទុកលម្អមកពណ៌លឿងសុទ្ធឥឡូវយើងមកមើលទៀតអូខេបាទនេះគឺជាអាដឹកដីបងប្អូនមានអាគីមុខអាដឹកដីក្រោយកង់វាខ្ពស់ខ្ពស់បងប្អូននេះប៉ុន្តែតូចទេកង់มันធំទេប៉ុន្តែខ្ពស់នេះកង់វាតោះឥឡូវយកបន្ទប់មកយកមកមើលបន្តទៀតអូខេបាទនេះគឺជាស្អីគេឡានចោកជាន់នេះកង់3ជួរបាទតូចទេប៉ុន្តែកង់ដល់3ជួរនេះមនុស្សមាន4នាក់បងប្អូនកော့ហ្វរីបាទនេះមនុស្សមានស្រីមានប្រុសអ្នកណាស់បើកនេះបងប្អូនលឿងសុទ្ធតែម្ដងតោះឥឡូវយកបន្ទប់មកយកមកមើលបន្តទៀតអូខេបាទចូលមកនេះឡានដីសេរីចាស់បងប្អូនទាំងគ្នាបាទប៉ុន្តែនៅថ្មីអានេះវាសេរីគេលេងច្រើនប៉ុន្តែអានេះថ្មីជើងតែម្ដងកង់3ជួរមានចរាក្បាលពណ៌លឿងខ្លួនក្បាលពណ៌ខៀវខ្លួនពណ៌លឿងអស់ស្នប់ពណ៌លឿងក្បាលខ្លួនពណ៌ក្រហមនេះចង់និយាយខុសតោះឥឡូវយកមកទុកមកយកមកមើលបន្តទៀតអូខេបាទនេះគឺជាឡានស្អីគេបាទអូអានេះកំពុងកាចាស់ងើបបាទកង់វានេះមានពណ៌សពណ៌លឿងនេះយ៉ាងវានេះនេះលឿងសុតក្បាលខ្លួនក៏លឿងដែរនេះសម្ងគេលោយខ្លាំងមែនតែម្ដងខ្ញុំមកទុកមកយកមកមើលបន្តទៀតអូខេបាទនេះគឺជាចោកបាទនេះចោកបាក់ថ្មីអស់មួយបងប្អូនទាំងគ្នាបាទនេះថ្មីបាក់អស់មួយបងប្អូននេះសេរីចាស់តែទេបាទពណ៌ការ៉ុតបាទកង់4ផ្លុកយើងមកមើលបន្តទៀតវ៉ាវនេះគឺជាចោកបាទអូនេះដៃក្រាំងខ្ញោបាទកង់វាច្បាក់បងប្អូនទាំងគ្នាបាទថ្មីជើងតែម្ដងបងប្អូនទាំងគ្នានៅតាមនៅ AM សាមបងប្អូនទាំងគ្នាតោះឥឡូវយកមកទុកមកយើងមកមើលបន្តទៀតបាទវ៉ាវហានេះក្បាលធំបងប្អូនទាំងគ្នាបាទនេះដៃអាចោកបាទពណ៌ឃ្យូពណ៌លឿងក្បាលពណ៌ឃ្យូបាទកង់ធំខ្លាំងមែនតើតោះឥឡូវយកមកទុកនេះមកបងប្អូនទាំងគ្នាឥឡូវអស់លេខបងប្អូនទាំងគ្នាបាទនេះអូខេបងប្អូនទាំងគ្នាវីដេអូយើងមិនថាប៉ុណ្ណឹងទេអរគុណខ្លាំងមែនតើសម្រាប់ការទស្សនាវីដេអូមិនរហូតដល់ចប់ Click Like Subscribe ម្នាក់មួយដើម្បីទស្សនាវីដេអូថ្មីៗទៀតជួបខ្ញុំនៅវីដេអូក្រោយណា Bye bye